សួស្តីទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយសប្ដាហ៍នេះយើងនិយាយអំពី UI design ជាមួយនឹង paper prototyping អញ្ចឹងក្នុងសប្ដាហ៍នេះមាន3ចំណុចដែលយើងនឹងយកមកនិយាយទី1តើអ្វីជា UI design ទី2តើហេតុអ្វីបានជាគេត្រូវការមាន UI design ទី3យើងនឹងទៅធ្វើការបង្កើត paper prototype ទាំងអស់គ្នាអូខេអញ្ចឹងដូចដែលយើងឃើញនៅលើ screen នេះហើយUI design ដូចយើងឃើញនៅឆ្វេងនេះអញ្ចឹង UI designហើយ product គេធ្វើ UI design គឺគេចង់ define customer journey របស់គេឧទាហរណ៍ថាយើងចង់ដោះស្រាយបញ្ហាមួយ customer របស់យើងតើគាត់ត្រូវបើក app យើងហើយគាត់ត្រូវចុចប៉ុន្មាន click គាត់ត្រូវឆ្លងកាត់ screen នេះខ្លះដើម្បីទទួលបាន solution របស់យើងហើយចំពោះ UI design វិញពាក្យមួយទៀតដែលគេហៅថា UI design ហ្នឹងគឺវាខុសគ្នាពី UI design បន្តិចពីហ្នឹងបើយើងមើលទៅស្រដៀងគ្នាប៉ុន្តែការងារវាខុសគ្នាបន្តិចចំពោះ UI design គឺគេចង់ define customer journey របស់គេគេចង់គេជា wireframe ច្រើនជាងចំពោះ UI design ដូចយើងឃើញគឺគេ focus ទៅលើ color ទៅលើ icon ហើយនឹងជាមួយនឹងពុម្ពអក្សរនេះគឺជា flow នៃការដែលគេធ្វើ UI design អញ្ចឹងដំបូងគេត្រូវការ define customer journey របស់គេសិនគេគិតជា idea មានជា idea ហើយបន្ទាប់មកទៀតគឺគេធ្វើការ design នៅលើกระดาษដូចយើងមិញហ្នឹងអញ្ចឹងដើម្បីធ្វើការ design UI នឹងចេញជារូបរាងគេអាចប្រើ tool ច្រើនទីមួយដែលយើងប្រើនេះគឺយើងអាចប្រើ paper prototype មួយទៀតគេអាចប្រើជាលក្ខណៈ digital ដែលមាន tool មួយចំនួនទៀតដូចជាមាន sketch មាន Adobe XD ហើយនឹងមានកម្មវិធីនៅលើ web មួយចំនួនទៀតដែលអាចធ្វើបានដែរបន្ទាប់មកបន្ទាប់ពីគេ design ហ្នឹងមកហើយគេធ្វើការ verify ហើយនឹង validate solution មកគេនៅពេលដែលគេបាន paper prototype នឹងហើយគេអាចយកអានឹងមកតេស្តមុនទៅបង្កើត app imagine មើលបើសិនជាយើងចំណាយពេល3ខែដើម្បីធ្វើ app មួយតើយើងងាកមកធ្វើ prototype យើងធ្វើថា1ម៉ោងឬក៏1ម៉ោងកន្លះទេបន្ទាប់មកយើងបានរៀង app ហើយយកទៅ show customer តបមកឲ្យគាត់ប្រើមើលថាគាត់ប្រើកើតអត់ហើយ best ទៅនឹងបានយើងបាន feedback ពីគាត់មកបានយើង verify change នឹងតាមនឹងទៀតអញ្ចឹងនៅពេលដែលយើងធ្វើ paper prototype នឹងមកហើយបើសិនជា customer យើងគាត់ចូលចិត្តវានាំឲ្យយើងដោះស្រាយបញ្ហាបានតែយើងដោះស្រាយបញ្ហាបានគឺយើងមានអតិជនច្រើនទៅតាមនឹងបន្ទាប់ពីយើងមានអតិជនច្រើនហើយយើងអាច keep improving ទៀតអញ្ចឹង flow process flow វាគឺទៅតាមនឹងទៀតមុននឹងចាប់ដើមធ្វើ paper prototype យើងត្រូវតែមាន problem ហើយនឹង solution របស់យើងសិនថាតើយើងកំពុងចង់បង្កើត app ដោះស្រាយបញ្ហាអីគេយើងត្រូវកំណត់បញ្ហាច្បាស់មុននឹងយើងធ្វើ paper prototype អញ្ចឹងឥឡូវខ្ញុំមានឧទាហរណ៍បញ្ហាមួយគឺជនបរទេសគឺគាត់អត់ស្ូវមានព័ត៌មាននៃការរកម្ហូបនៅក្នុងខេត្តហ្វារៀងទេពេលដែលគាត់ទៅដល់គាត់ដឹងថាតើគាត់ត្រូវញ៉ាំម្ហូបក្នុងស្រុកឡៃណាហើយម្ហូបណាដែលគេចូលចិត្តញ៉ាំតើគាត់គួរតែញ៉ាំអីអញ្ចឹងអញ្ចឹងដំណោះស្រាយរបស់ខ្ញុំគឺខ្ញុំបង្កើត app មួយដែល recommend ម្ហូបដែលពេញនិយមនៅខេត្តហ្វារៀងហ្នឹងអញ្ចឹង foreigner គឺគាត់អាចបើក app របស់យើងមកគាត់ឃើញម្ហូបដែល recommend ហើយគាត់អាចឃើញទីតាំងគាត់អាចទៅបានមកអញ្ចឹងជាដំណោះស្រាយរបស់ខ្ញុំអញ្ចឹង based ទៅលើបញ្ហាហើយនឹង solution ប៉ុណ្្នឹងបាទខ្ញុំចាប់ផ្ដើមធ្វើ paper prototype អញ្ចឹងនៅ preparation step របស់យើងដើម្បីធ្វើ paper prototype ដំបូងយើងត្រូវមានกระดาษ A4 មួយយើងអាចប្រើกระดาษធម្មតាក៏បានណាបន្ទាប់មកយើងកាត់វាជារាង8ចេះមកឲ្យមានទូចទូចដូចជា screen ទូរស័ព្ទរបស់យើងអញ្ចឹងបន្ទាប់មកយើងចាប់ផ្ដើមគូរនៅលើនឹងដោយប្រើខ្មៅដៃidea នៃ paper prototyping យើងអត់ចាំបាច់ខ្វល់រឿង color អត់ចាំបាច់ខ្វល់ថាវាស្អាតមិនស្អាតទេ idea របស់វាគឺយើងចង់រៀបចំ app របស់យើងថាតើមានប្រមាណ screen ហើយ screen មួយគួរតែមានពណ៌មានអីខ្លះសូម្បីតែពណ៌មាននេះក៏យើងអត់ចាំបាច់ទៅសេលំអិតដែរថាតើពណ៌មាននឹងពណ៌មានមិនគឺគេខ្វល់តែក្រងរੂក្រងរបស់ app របស់យើងទេអូខេបន្ទាប់ទៀតនេះគឺជា output របស់ paper prototype របស់យើងអូខេអញ្ចឹងដល់ពេល design ចប់ហើយគឺយើងបានរៀបមកអញ្ចឹង app របស់យើងមួយអញ្ចឹងគឺមាន4 screen ប៉ុណ្ណេះ screen ទី1មាន logo បន្ទាប់មកមាន description tag របស់យើង welcome customer អញ្ចឹងមកបន្ទាប់មកពេលដែលចុចប៊ូតុង start វានឹងរត់មក welcome screen នៅក្នុង welcome screen នេះគឺមាន popular menu របស់យើងនេះគឺជាឈ្មោះ menu ដែលជារូបភាពរបស់វាបន្ទាប់មកនេះឈ្មោះហាង contact របស់គាត់ហើយនឹង address ហើយ customer គាត់អាចចុចនៅ line point នេះតែពេលដែលគាត់ចុច line point ហ្នឹងមកវាបង្ហាញនឹងព័ត៌មាននេះដូចគ្នាគឺព័ត៌មានរបស់អាហាររបស់យើងមុខម្ហូបរបស់យើង restaurant របស់យើងលេខទូរស័ព្ទតំណែងនិង address ហើយវានឹងបង្ហាញ map មួយថាតើហាងហ្នឹងគឺនៅកន្លែងណា
បន្ទាប់មក user គាត់អាចចុច goal ណានេះអញ្ចឹងពេលដែលគាត់ចុច goal ណានឹងវានឹងបើក Google Map មកបន្ទាប់មកវានឹងដៅទីតាំងរបស់ user របស់យើងជាមួយនឹងកន្លែងថាតើគាត់ត្រូវដើរតាមផ្លូវណាដើម្បីដល់កន្លែងហ្នឹងអញ្ចឹងនេះហើយគឺជា idea របស់ paper prototype របស់យើងនៅពេលដែលយើងធ្វើ paper prototype ចប់យើងដឹងថាតើ app ដែលយើងទៅសេនឹងគួរតែមានរាងម៉េចគួរតែមាន4 screen screen ទី1គឺមានរាងប៉ុណ្ណេះ screen ទី2មានរាងប៉ុណ្ណេះ screen ទី3មានរាងប៉ុណ្ណេះ screen ទី4មានរាងប៉ុណ្ណេះបន្ទាប់មកបើយើងចែកគ្នាសេកូតាម screen ហ្នឹងទៅហើយក្នុង screen អីធ្វើអីខ្លះចាំយើងទៅលម្អិតបន្តទៀតអូខេហើយនេះគឺជារូបភាពទី2របស់ paper prototype របស់យើងpaper prototype ទី1មិញគឺយើងហែកក្រដាសដាច់ពីគ្នាអ្នកខ្លះក៏អាចបង់លេខលើ screen ហ្នឹងក៏បានដែរយើងចង់បង់លេខថា page ទី1 page ទី2 page ទី3 page ទី4ទៅឬក៏បើយើងអត់ចង់ខាត់អញ្ចឹងយើងអាចទៅសេនៅក្រដាសតាមមួយក៏បានដែរអត់បញ្ហាអីទេយើងអាចទៅសេអញ្ចឹងមក screen ទី1របស់យើងបន្តមកយើង link ពី screen ទី1ពេលចុច start មក screen ទី2មកដូចគ្នាអញ្ចឹងមកពេលចុចសញ្ញា point មកអញ្ចឹងមកបន្តមកពេលចុចប៊ូតុង goal ដែរគាត់ចេះមកអត់មាន recall ទេអាហ្នឹងសំខាន់គឺយើងធ្វើអាហ្នឹងស្រួលធ្វើលឿនអត់ចាំបាច់ទៅសេ code ហើយយើងមានអាហ្នឹងបន្ទាប់មកយើងយកអា paper prototype ហ្នឹងយកទៅ verify មក user ឧទាហរណ៍ថាយើងទៅជួបជនបរទេសពីនេះឲ្យគាត់មើលមើលប្រាប់គាត់ idea ទៅថាយើងមាន idea យើងចង់ធ្វើអញ្ចឹងឲ្យគាត់មើលមើលតើបើសិនជាគាត់ប្រើ app រៀងដូច paper prototype របស់យើងគាត់ប្រើកើតអត់បន្ទាប់មកយើងក៏លើកពី feedback ពីគាត់មកវិញថាតើមានប្រមាណអ្នកដែលគាត់ថាប្រើកើតមានប្រមាណអ្នកដែលគាត់ថាគាត់ចង់កែអញ្ចឹងកែនេះកែនេះតាមហ្នឹងយើងដូរទៅលើហ្នឹងទៅនៅពេលដែលយើងដូរលើ paper prototype ហ្នឹង cost របស់វាគឺពេលវេលាហើយនឹង effort របស់យើងគឺតិចជាងយើងទៅទៅសេកូដឆ្ងាយចំពោះការសេកូដបើយើងចង់ដូរបតុងចង់ move screen ចង់មួយអាចប្រើពេលដល់ថ្ងៃដើម្បីដូរហ្នឹងតែ paper prototype យើងអាចប្រើថា10នាទីក៏15នាទីអីយើងប្រើក្បាលដៃលុបទៅយើងប្រើបានហើយសម្រាប់ការរៀនរបស់យើងក្នុងសប្តាហ៍នេះវាតកតងជាមួយនឹងការ submit application របស់ក្រុមយើងទៅកាន់ global competition Native Innovation ត្រង់ផ្នែក feature of your process អញ្ចឹងបន្ទាប់ពីយើងចេះធ្វើ prototype ហើយនៅពេលយើងបង្កើត application ខាង innovation គាត់តម្រូវឲ្យយើង upload paper prototype របស់ application របស់យើងហើយបន្ទាប់មកទៀតខាងក្រុមការងាររបស់ innovation នឹងធ្វើការដាក់ពិន្ទុឲ្យក្រុមរបស់យើងទៅតាម application ដែលយើងបានបង្កើតភាពធៀបជាមួយនឹង paper prototype ដែលយើងបាន upload ទៅគាត់តើតើ paper prototype របស់យើងដូចជាមួយនឹង application របស់យើងអត់អញ្ចឹងសរុបមកវិញយើងដឹងពី UI design ទេUI design គឺជាការរៀបចំក្រងរបស់ application របស់យើងហ្នឹងគឺយើងអត់ខ្វល់នឹង color អត់ខ្វល់នឹងអីទេគឺយើងពេលយើង design នេះគឺយើងខ្វល់នឹងចំនួន screen របស់យើងតើតើ screen របស់យើងមានប្រមាណនេះប្រមាណហើយហេតុអីបានជាត្រូវការមាន UI design ដើម្បីត្រូវការមាន UI design គឺដើម្បីឲ្យយើង define customer journey របស់យើងឲ្យច្បាស់តើតើអតិថិជនរបស់យើងគាត់មានបញ្ហាហ្នឹងបន្ទាប់មកយើងចង់ដោះស្រាយទៅលើបញ្ហាហ្នឹងតើគាត់ត្រូវចុចប្រមាណ click គាត់ត្រូវឆ្លងកាត់ screen នេះខ្លះដើម្បីអបបាន solution ទៅឲ្យគាត់អាហ្នឹងជា whole idea ហើយនៅពេលដែលយើងធ្វើអញ្ចឹងគឺយើង keep in mind ថា customer first ធ្វើមិនឲ្យ customer គាត់ចិត្តកាន់តែតិចកាន់តែល្អហើយនៅពេលដែលគាត់ចិត្តកាន់តែតិចពេលដែលអាហ្នឹងដោះស្រាយបញ្ហាគាត់បានគាត់សប្បាយចិត្តកាលណាគាត់សប្បាយចិត្តគាត់ប្រើអាហ្នឹងច្រើនអញ្ចឹងយើងក៏មានអតិជនច្រើនតាមហ្នឹងដែរហើយយើងក៏បានដឹងពីរបៀបធ្វើ paper prototype ដែរអញ្ចឹងដើម្បីធ្វើ paper prototype ងាយស្រួលយើងត្រូវការតែក្រដាស A4 មួយមកខ្មៅដៃមួយយើងកាត់ក្រដាស A4 នឹងជា8សន្លឹកប៉ុន screen ទូរស័ព្ទបន្ទាប់មកយើងគូ UI របស់ app យើងលើ screen ហ្នឹងហើយរៀបចំគុំវាចូលគ្នាអូខេអញ្ចឹងអាទឹកក្រោយទៀតយើងនឹងទៅមើលពីការ plan សរសេរ code របស់យើងវិញឥឡូវយើងមាន paper prototype តើដើម្បីសរសេរ code ទៅលើ paper prototype មួយយើងត្រូវធ្វើរបៀបម៉េចអូខេអរគុណជួបគ្នាទឹកក្រោយសម្រាប់អ្នកដែលចង់សិក្សាបន្ថែមអ្នកអាចស្វែងរក link ដែលមានក្នុង description របស់ video យើង